គ្រូឈ្មោះពលស័កជាម្ចាស់អាស្រមពលស័កឫទ្ធិវេទមហាយានគ្រូសូមអរគុណចំពោះការគាំទ្រនិងជួយ share វីដេអូនេះហើយគ្រូក៏សូមបញ្ជាក់ផងដែរថាវីដេអូចែករំលែកគាថាទាំងអស់នេះគ្រាន់តែជាធម្មទានដែលគ្រូផ្ដល់ឲ្យបងប្អូនខ្មែរបានស្គាល់ពីប្រភេទអបិយជំនឿរបស់ដូនតាខ្មែរខាងផ្នែកមន្តអាគមគាថាប៉ុណ្ណោះឯង ចឹងណាមិញចំពោះការសិក្សានៅមន្តគាថាទាំងអស់នេះក៏បីមានគ្រូបាអាចារ្យឲ្យបានត្រឹមត្រូវទើបជាការល្អប្រសើរ నిజమేనా నిజమేనా వెతికే ప్రాణమే ఎదురైనదా అలిసైనా. ដើម្បីថែរក្សាមរតកដូនតាខ្មែរផ្នែកសិលសាស្ត្រវិជ្ជាអាគមគាថាឲ្យបានយូរអង្វែងនិងគង់វង្សគ្រូសូមចែករំលែកដាក់គម្ពីរទាំង3នេះចែកជាវដល់បងប្អូនខ្មែរដែលមានសទ្ធាចង់យកទៅថែរក្សាស្រាវជ្រាវឬចង់យកទៅសិក្សាក៏អាចទំនាក់ទំនងដោយផ្ទាល់ជាមួយគ្រូតាមលេខខាងលើ ហើយម្យ៉ាងទៀតចំពោះបងប្អូនកូនសិស្សដែលចង់ធ្វើស្នេហ៍សាក់យ័ន្តដោះអំពើស្រោចទឹកមើលជោគជតារិស័យក៏អាចអញ្ជើញមករកគ្រូបានផងដែរ వెతికే ప్రాణమే ఎదురైనదా. បណ្ដាអាខណ្ឌទាំងឡាយគឺជាមន្តអាគមដ៏ខ្លាំងក្លាមួយប្រភេទដែលបានកត់ត្រាទុកនៅក្នុងតម្រាស្លឹករឹតដែលបណ្ដាលមានការចេះចាំតតគ្នាពីមួយជំនាន់ទៅមួយជំនាន់តាមរយៈបរោហិតឬគ្រូមន្តអាគមនី